ីបញ្ជាក់ថាខ្លួនគេបានបំពាក់ក្បាលគ្រាប់នុយក្លេអ៊ែររួចហើយនៅលើយន្តហោះចម្បាំងរបស់ប្រទេសបេឡារុសត្រៀមដើម្បីសង្គ្រាមនុយក្លេអ៊ែរជាមួយនឹងក្រុមយោធា NATO សេចក្តីរាយការណ៍របស់សារព័ត៌មានអ៊ុយក្រែនមីលីនញូអ៊ុយក្រែនបានចុះផ្សាយថារុស្ស៊ីកំពុងតែរៀបចំបំពាក់អាវុធទៅយន្តហោះចម្បាំងនៃប្រទេសបេឡារុស Su-25 គឺអាវុធនុយក្លេអ៊ែរបើតាមប្រភពព័ត៌មានដដែលនេះការបញ្ជាក់អះអាងដូចនេះធ្វើឡើងដោយមេបញ្ជាការម្នាក់របស់រុស្ស៊ីគឺលោក Konstantin Vorontsov ដែលត្រូវបានសារព័ត៌មាននៃសារព័ត៌មានរបស់ Belarus បង្ហោះសាររបស់លោកនៅលើបណ្ដាញសង្គមនៃប្រទេស Belarus កាលពីថ្ងៃទី15តុលានេះយោងតាមប្រភពព័ត៌មានជាច្រើនមានទាំងប្រជាជនរុស្ស៊ីផងដែរដែលត្រូវបានផ្ដល់ព័ត៌មានមកឲ្យសារព័ត៌មានរបស់អ៊ុយក្រែនមីលីនូអ៊ុយក្រែនបានឲ្យដឹងថាពេលនេះរុស្ស៊ីកំពុងតែរៀបចំការដំឡើងអាវុធនុយក្លេអ៊ែរបំពាក់ទៅលើយន្តហោះចម្បាំងរបស់បេឡារុសគឺយន្តហោះ Su-25 ហើយយន្តហោះនោះត្រូវបានរុស្ស៊ីបញ្ជូនទៅឲ្យប្រទេសបេឡារុសគឺកាលពីប្រមាណខែមកនេះនេះជាដំណាក់កាលមួយដែលសាធារណរដ្ឋបេឡារុសអនុញ្ញាតឲ្យរុស្ស៊ីបំពាក់ក្បាលគ្រាប់នុយក្លេអ៊ែរទៅលើយន្តហោះចម្បាំងរបស់ខ្លួន Su-25 ប៉ុន្តែយន្តហោះ Su-25 នេះក៏ជាជំនួយរបស់សាភៀបសូវៀតផងដែរបើតាមប្រភពដដែលនេះរុស្ស៊ីមិនដែលធ្លាប់បញ្ជូនអ្នកវឹកវើផ្នែកប្រើប្រាស់អាវុធនុយក្លេអ៊ែរទៅកាន់ប្រទេសបេឡារុសនោះទេប៉ុន្តែលើនេះបែរជាបំពាក់ក្បាលគ្រាប់នុយក្លេអ៊ែរទៅលើយន្តហោះចម្បាំងរបស់បេឡារុសទៀតផងយ៉ាងណាប្រភពរបស់អ្នកជំនាញផ្នែកយោធាមើលឃើញថាយន្តហោះចម្បាំងរបស់រុស្ស៊ី Su-25 នោះអ្នកបើកបរមិនមែនជាជនជាតិបេឡារុសទេគឺជនជាតិរុស្ស៊ីដែលវឹកវើក្នុងការប្រើប្រាស់អាវុធនុយក្លេអ៊ែរនោះរួចទៅហើយមានវិជាការរងរបស់រុស្ស៊ីម្នាក់នេះដែលឈរជើងនៅប្រទេសបេឡារុសបានឲ្យដឹងទៀតថាទោះជារុស្ស៊ីបំពាក់ក្បាលគ្រាប់នុយក្លេអ៊ែរជាមួយនឹងយន្តហោះចម្បាំង Su-25 ក៏ដោយនោះប៉ុន្តែរុស្ស៊ីពុំដែលដាក់ពង្រាយក្បាលគ្រាប់នុយក្លេអ៊ែរនៅលើទឹកដីបេឡារុសពីមុនមកនោះទេកាលពីខែសីហាប្រធានាធិបតីបេឡារុសដែលជាសម្ព័ន្ធមិត្តរបស់លោកពូទីនគឺលោកអេលិចសាន់ដឺលូកាឆេនកូបាននិយាយថាកងទ័ពអាកាសរបស់បេឡារុសបានត្រៀមរួចអស់ហើយក្នុងការប្រើប្រាស់យន្តហោះចម្បាំងប្រភេទនេះជាមួយនឹងការដែលអាចបំពាក់បាននៅក្បាលគ្រាប់នុយក្លេអ៊ែរគឺដើម្បីការពារអធិបតេយ្យរបស់ខ្លួនបើយោងតាមលោកាឆេនកូមិនមែនមានតែ Su-25 នោះទេដែលបំពាក់ដោយគ្រាប់នុយក្លេអ៊ែរនោះគឺ Su-24M ក៏ត្រូវបានបំពាក់ផងដែរទោះបីយន្តហោះនេះក្នុងប្រភេទចំនួនមុនក៏ដោយនោះតែបើយោងតាមលោកាឆេនកូដដែលនោះការបំពាក់ក្បាលគ្រាប់នុយក្លេអ៊ែរទៅលើយន្តហោះនោះគឺសម្រាប់យន្តហោះ Su-24M ជាយន្តហោះប្រភេទស៊េរីចាស់មិនត្រូវបានបំពាក់នោះទេចំណែកឯ Su-25 ធម្មតាក៏មិនបានបំពាក់ផងដែរលើកលែងតែយន្តហោះ Su-25M ទើបអាចបំពាក់ក្បាលគ្រាប់នុយក្លេអ៊ែរនេះបានលោកលូកាឆេនកូបានថ្លែងឲ្យដឹងទៀតថាលោកបានទទួលយកការយល់ព្រមឲ្យយន្តហោះចម្បាំងរបស់បេឡារុសបំពាក់ក្បាលគ្រាប់នុយក្លេអ៊ែរនោះគឺតាំងពីលោកជួបនឹងលោកប្រធានាធិបតីពូទីននៅទីក្រុងពីស្តំបឺកាពីខែសីហាមកហើយនៅពេលនោះលោកបញ្ជាក់ថា Su-24 ស៊េរីថ្មីក៏អាចបំពាក់ក្បាលគ្រាប់នុយក្លេអ៊ែរនេះបានផងដែរលោកាឆេនកូបានថ្លែងថាតាំងពីថ្ងៃទី11តុលាមកនោះគឺប្រទេសបេឡារុសបានខ្លំមើលយ៉ាងយកចិត្តទុកដាក់ចំពោះស្ថានភាពទាំងឡាយរបស់កងទ័ពអ៊ុយក្រែនដែលមានសកម្មភាពចង់លុកលុយឈ្លានពានប្រទេសបេឡារុសនិងសកម្មភាពទាំងឡាយរបស់ក្រុម NATO ដែលគំរាមកំហែងប្រទេសបេឡារុសរបស់លោកាឆេនកូបានថ្លែងថាការពង្រឹងសាមគ្គីភាពផ្នែកកងទ័ពរវាងរុស្ស៊ីនិងបេឡារុសគឺជាការចាំបាច់ដើម្បីពង្រឹងសន្តិសុខរបស់ប្រទេសប្រឆាំងនិងប្រទេសណាមួយដែលចង់បង្កអំពើភេរវកម្មនៅរយៈពេលប្រមាណថ្ងៃចុងក្រោយនេះបេឡារុស
ូវបានអង្គការ NATO ព្រមានយ៉ាងខ្លាំងមិនឲ្យប្រទេសមួយនៅអឺរ៉ុបខាងកើតនេះដាក់ពង្រាយកងទ័ពជួយកងទ័ពរុស្ស៊ីដើម្បីបើកប្រណ្ណបាត់ការសឹកវាលើទឹកដីអ៊ុយក្រែននោះទីអគ្គលេខាធិការអង្គការយុទ្ធនាតូជែនស្តូស្តឹមបឺកបានថ្លែងចេញពីទីក្រុងប្រ៊ុយសែលនៃប្រទេសបែលហ្ស៊ិកដោយនៅទីនោះលោកបានជួបប្រជុំគ្នាជាមួយនឹងថ្នាក់រដ្ឋមន្ត្រីការពារជាតិនៃប្រទេសអង្គការ NATO 30ប្រទេសបូកនឹងប្រទេសសម្ព័ន្ធមិត្ត27ប្រទេសទៀតហើយលោកបានព្រមានថាបេឡារុសបានលើកទ័ពចូលទៅឈ្លានពានប្រទេសអ៊ុយក្រែនក្នុងកិច្ចសហប្រតិបត្តិការជាមួយនឹងកងទ័ពរុស្ស៊ីដោយវាយចេញពីទឹកដីបេឡារុសគឺគ្រោះថ្នាក់បំផុតចំពោះរបបរបស់លោកកាឆេនកូលោកស្ទេសតឹមបឺកបានបញ្ជាក់ទៀតថាទោះជាបេឡារុសមានសន្ធិសញ្ញាយោធាពិសេសណាក៏ដោយជាមួយនឹងរុស្ស៊ីគឺបេឡារុសមិនត្រូវបើកប្រណ្ណប័ត្រការបញ្ជូនទ័ពជួយរុស្ស៊ីនោះទេលោកប្រមានថាបេឡារុសត្រូវតែដកទ័ពរបស់ខ្លួនមកវិញប្រសិនបើដាក់ពង្រាយជាមួយនឹងកងទ័ពរុស្ស៊ីនៅតាមព្រំដែនរបស់ខ្លួនរួចទៅហើយនោះមេដឹកនាំអង្គការយោធា NATO រូបនេះប្រមានទៀតថាបេឡារុសប្រឈមមុខនឹងផលវិបាកធ្ងន់ធ្ងរបំផុតពី NATO បន្ថែមលើនេះមេបកប្រឆាំងដ៏ល្បីល្បាញនៅបេឡារុសគឺលោកស្រីស្ទីនណូកាយ៉ាបានថ្លែងប្រមានលោកលូកាឆេនកូថាបើយកទ័ពបេឡារុសទៅជួយអន្តរាគមន៍កងទ័ពរុស្ស៊ីហើយវាយប្រហារទៅលើទឹកដីអ៊ុយក្រែននោះនឹងបង្កឲ្យមានការបែកបាក់ផ្ទៃក្នុងកាន់តែខ្លាំងនៅក្នុងប្រទេសបេឡារុសហើយលោកស្រីប្រមានថាមានទ័ពមួយចំនួននឹងមិនគ្រប់គ្រងជំហររបស់លោកលូកាឆេនកូនោះទេគឺមានទ័ពទាំងនោះអាចនឹងធ្វើរបបប្រហារទៀតផងឬបង្កចលាចលយោធានៅក្នុងប្រទេសទៀតផងការដែលលោកស្រីមេបកប្រឆាំងថ្លែងប្រមានដូចនេះគឺធ្វើឡើងក្រោយពីមេទ័ពម្នាក់នៃកងកម្លាំងប្រណបត្តិការពិសេសរបស់បេឡារុសប្រមានលោកលូកាឆេនកូថាបើកងទ័ពបេឡារុសបែរជាទៅជួយទ័ពរុស្ស៊ីវាយលើទឹកដីអ៊ុយក្រែនគឺក្រុមកងទ័ពរបស់ពូគីនឹងមិនធ្វើអន្តរាគមន៍នោះទេហើយនឹងរົບមជ្ឈបាយប្រឆាំងនឹងរបបលោកលូកាឆេនកូសេក្រារីការបាននឹងថាប្រមាណថ្ងៃចុងក្រោយនេះលោកលូកាឆេនកូបានបញ្ជាកងទ័ពមួយចំនួនឲ្យទៅវឹកហាត់ជាមួយនឹងកងទ័ពរុស្ស៊ីដែលមានមូលដ្ឋាននៅលើទឹកដីបេឡារុសនៅជាប់ព្រំដែននៃប្រទេសអ៊ុយក្រែនអ៊ុយក្រែនប្រមានថាប្រសិនបើកងទ័ពបេឡារុសសហការជាមួយនឹងកងទ័ពរុស្ស៊ីហើយបើកប្រណ្ណប័ត្រការសឹកវាយមកលើទឹកដីអ៊ុយក្រែនគឺអ៊ុយក្រែននឹងរົບមជ្ឈបាយវាយចូលទឹកដីបេឡារុសតែម្ដងហើយប្រមានថាសង្គ្រាមនៅអឺរ៉ុបខាងកើតក៏នឹងផ្ទុះឡើងផងដែរ